ស៊ីបានចាប់ផ្ដើមបើកប្រតិបត្តិការកងទ័ពវាយប្រហារអ៊ុយក្រែនកាលពីថ្ងៃទី24កុម្ភៈដោយលើកហេតុផលថាដើម្បីរំដោះប្រជាជនអ៊ុយក្រែនភាគខាងកើតពីអំពើប្រឡាយពូជសាសន៍ធ្វើឡើងដោយរដ្ឋាភិបាលទីក្រុងគៀវជាពាក្យចោទប្រកាន់ដោយរដ្ឋាភិបាលអ៊ុយក្រែនអះអាងថាជាពាក្យកុហកបោកប្រាស់ដើម្បីជាលេសចូលឈ្លានពានអ៊ុយក្រែនតែប៉ុណ្ណោះអ៊ុយក្រែនបានដាក់ពាក្យប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិទីក្រុងឡាអេដើម្បីឲ្យចោទប្រកាន់ចំពោះអំពើឈ្លានពានរបស់រុស្ស៊ីចាប់ពីថ្ងៃច័ន្ទនេះរហូតដល់ថ្ងៃស្អែកទី8មីនាតុលាការក្រុងឡាអេនឹងបើកសវនាការដើម្បីស្ដាប់អំណះអំណាងនៃភាគីចំនួនទាំងពីរមកពិសេសនឹងចូលខ្លួនមកផ្ដាល់បទអន្តរាគមន៍លំអិតព័ត៌មាននេះជំរាបសួរពិសេសបាទជំរាបសួរភិរៈពិសេសបន្ទាប់ពីតទល់គ្នានៅសមរភូមិប្រយុទ្ធពេលនេះរុស្ស៊ីនិងអ៊ុយក្រែននឹងត្រូវតទល់គ្នានៅមុខអង្គសវនាការនៃតុលាការយុត្តិធម៌អន្តរជាតិទីក្រុងឡាអេហើយនៅព្រឹកថ្ងៃច័ន្ទទី7មីនានេះបាទភិរៈជាការពិតណាស់តុលាការយុត្តិធម៌អន្តរជាតិទីក្រុងឡាអេបានចាប់ផ្ដើមបើកសវនាការនៅព្រឹកថ្ងៃច័ន្ទនេះសវនាការដែលមានរយៈពេល2ថ្ងៃដើម្បីស្ដាប់អំណះអំណាងភាគីទាំងសងខាងរុស្ស៊ីនិងអ៊ុយក្រែនដែលចោទគ្នាទាក់ទិននឹងរឿងប្រឡាយពូជសាសន៍ដោយយើងបានដឹងមកហើយថាលោកពូទីនបានប្រកាសថាប្រតិបត្តិការសង្គ្រាមនៅអ៊ុយក្រែនគឺដោយឈលលើហេតុផលដើម្បីរំដោះប្រជាជនអ៊ុយក្រែននៅតំបន់ Donbas ចេញពីអំពើប្រឡាយពូជសាសន៍ធ្វើឡើងដោយរដ្ឋាភិបាលអ៊ុយក្រែនតែសម្រាប់រដ្ឋាភិបាលអ៊ុយក្រែនវិញពាក្យចោទរបស់រុស្ស៊ីទាំងនេះគឺជាពាក្យកុហកពាក្យប្រឌិតទាំងស្រុងដើម្បីធ្វើជាលេសឈ្លានពានអ៊ុយក្រែនតែប៉ុណ្ណោះក្រោយរុស្ស៊ីបានបើកការវាយប្រហារមកលើអ៊ុយក្រែនបាន2ថ្ងៃអ៊ុយក្រែនក៏បានដាក់ពាក្យបណ្ដឹងនេះទៅតុលាការទីក្រុងឡាអេភ្លាមដើម្បីឲ្យតុលាការទីក្រុងឡាអេជួយរកយុត្តិធម៌ចំពោះពាក្យចោទបែបប្រឌិតកុហករបស់រុស្ស៊ីមកលើអ៊ុយក្រែននេះដំណឹងទើបតែធ្លាក់មកមុននេះបន្តិចគឺថានៅពេលបើកអង្គសវនាការព្រឹកនេះភាគីរុស្ស៊ីគ្មានវត្តមាននោះទេពិសេសបាទជាការពិតមែនហើយភិរៈមុននេះបន្តិចតុលាការយុត្តិធម៌អន្តរជាតិទីក្រុងឡាអេបានសម្ដែងការសោកស្ដាយណាស់ដោយក្នុងពេលសវនាការកៅអីខាងភាគីរុស្ស៊ីពុំមាននរណាមកអង្គុយទេលោក Alexander Shulgin ឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំនៅប្រទេសហូឡង់ដែលជាទីតាំងនៃតុលាការទីក្រុងឡាអេនេះបានប្រាប់ឲ្យដឹងថារដ្ឋាភិបាលរុស្ស៊ីនឹងមិនចូលរួមនៅក្នុងអង្គសវនាការនេះទេលោក Anton Korinevich សមាជិកម្នាក់នៃគណៈប្រតិភូតំណាងរដ្ឋាភិបាលអ៊ុយក្រែននៅក្នុងអង្គសវនាការនេះបានលើកឡើងថាការដែលរុស្ស៊ីមិនមកចូលរួមសវនាការនេះគឺវាជារឿងមួយដែលធ្វើឲ្យគ្រប់គ្នាឃើញនឹងភ្នែកស្រស់ៗតែម្ដងថារុស្ស៊ីមានចរិតមើលងាយច្បាប់អន្តរជាតិកម្រិតណាតំណាងរដ្ឋាភិបាលអ៊ុយក្រែនរូបនេះបានសង្កត់ធ្ងន់ថារុស្ស៊ីគ្មានមុខមកតទល់ផ្លូវច្បាប់ជាមួយអ៊ុយក្រែនទេព្រោះរុស្ស៊ីរវល់ជាប់ដៃបាញ់មីស៊ីលទម្លាក់គ្រាប់បែកមកលើអ៊ុយក្រែននេះហើយជារបៀបដោះស្រាយបញ្ហារបស់រុស្ស៊ីបាននិយាយលំអិតផ្នែកមូលដ្ឋានកតេយុទ្ធតើអ៊ុយក្រែនបានទាមទារចំណុចអ្វីខ្លះនៅតុលាការយុត្តិធម៌អន្តរជាតិពិសេសបាទភិរៈអ៊ុយក្រែនទាមទារឲ្យតុលាការយុត្តិធម៌អន្តរជាតិប្រកាសសេចក្តីថាការចោទទាំងអម្បាលម៉ានរបស់រុស្ស៊ីមកលើអ៊ុយក្រែនថាបានធ្វើអំពើប្រឡាយពូជសាសន៍ទៅលើប្រជាជនដែលនិយាយភាសារុស្ស៊ីរស់នៅតំបន់ Donetsk និងតំបន់ Lugansk នោះគឺជាការចោទដោយគ្មានភស្តុតាងជាពាក្យកុហកបោកប្រាស់របស់រុស្ស៊ីតែប៉ុណ្ណោះភាគីអ៊ុយក្រែនបានអះអាងថាគេមានភស្តុតាងគ្រប់គ្រាន់បញ្ជាក់ថាភាគីគេគ្មានបានធ្វើអំពើប្រឡាយពូជសាសន៍ណាមួយឡើយដូច្នេះការលើកទ័ពវាយប្រហារអ៊ុយក្រែនពីសំណាក់រុស្ស៊ីដោយផ្អែកលើហេតុផលកុហកប្រឌិតបែបនេះវាគឺជារឿងខុសច្បាប់អន្តរជាតិភាគីអ៊ុយក្រែនក៏បានទាមទារផងដែរទៅកាន់ចៅក្រមទាំង15រូបនៃតុលាការក្រុងឡាអេថាត្រូវតែប្រកាសច្រានចោលការទទួលស្គាល់ឯករាជ្យតំបន់ Lugansk និងតំបន់ Donetsk ដែលលោកពូទីនបានធ្វើដោយអត្តនោម័តនោះវាគឺជារឿងខុសច្បាប់ព្រោះថាវាបានផ្អែកលើអំណះអំណាងប្រឌិតកុហករបស់រុស្ស៊ីតែម្នាក់ឯងទន្ទឹមគ្នានេះនៅក្នុងពេលរងចាំសេចក្តីសម្រេចរបស់ចៅក្រមដែលអាចចំណាយពេលច្រើនខែឬក៏អាចឈានចូលដល់ឆ្នាំផងនោះភាគីអ៊ុយក្រែនបានដាក់ពាក្យសុំឲ្យតុលាការក្រុងឡាអេចេញវិធានការបន្ទាន់មួយនៅក្នុងពេលភ្លាមនេះដើម្បីការពារអាយុជីវិតប្រជាជនអ៊ុយក្រែនវិធានការបន្ទាន់នេះគឺអ៊ុយក្រែនសូមឲ្យតុលាការក្រុងឡាអេសម្រេចដាក់កំហិតឲ្យរុស្ស៊ីត្រូវតែបញ្ឈប់ការវាយប្រហារជាបន្ទាន់ព្រោះជាការវាយប្រហារដែលផ្អែកលើហេតុផលកុហកឥតខ្មាស់មាត់របស់រុស្ស៊ីវិធានការបន្ទាន់នេះគឺភាគីអ៊ុយក្រែនអះអាងថាគឺដើម្បីទប់ស្កាត់អំពើប្រឡាយពូជសាសន៍ដែលរុស្ស៊ីកំពុងតែធ្វើមកលើប្រជាជនអ៊ុយក្រែនមានន័យថាពាក្យចោទរបស់រុស្ស៊ីថាអ៊ុយក្រែនបានធ្វើអំពើប្រឡាយពូជសាសន៍ពេលនេះគឺវិលត្រឡប់ទៅរករុស្ស៊ីខ្លួនឯងវិញហើយមែនទេបាទភិរៈ
ក្រមមេធាវីតំណាងភាគីអ៊ុយក្រែនបានអះអាងថាប្រសិនបើសង្គ្រាមនេះនៅតែបន្តហើយរីករាលដាលពាសពេញអ៊ុយក្រែននោះគឺអ៊ុយក្រែននឹងក្លាយជាអ្នករងគ្រោះធ្ងន់ធ្ងរណាស់គឺជាសោកនាដកម្មដែលមិនអាចប៉ះប៉ូវបានទេដោយសារតែគ្រាប់បែកគ្រាប់មីស៊ីលរបស់រុស្ស៊ីដែលទម្លាក់មកលើទឹកដីអ៊ុយក្រែនសឹងតែគ្រប់ទីកន្លែងវាបានសម្លាប់ជីវិតប្រជាជនស្លូតត្រង់ស្លាប់ទាហានខូចខាតហិនហោចទ្រព្យសម្បត្តិឯកជននិងសាធារណៈព្រមទាំងបង្កឲ្យមានវិបត្តិមនុស្សធម៌ថែមទៀតព្រោះថាប្រជាជនអ៊ុយក្រែនជាច្រើនលានអ្នកត្រូវបង្ខំចិត្តរត់ភៀសខ្លួនទាំងនេះគឺបណ្ដាលមកពីសង្គ្រាមដែលរុស្ស៊ីជាអ្នកបង្កឡើងតែម្នាក់ឯងគត់យ៉ាងណាមិញភារៈមិនមែនតែអ៊ុយក្រែនទេដែលបានប្តឹងរុស្ស៊ីនៅតុលាការយុត្តិធម៌អន្តរជាតិអង្គការអ្នករាយការណ៍គ្មានព្រំដែនក៏បានប្តឹងរុស្ស៊ីទៅកាន់តុលាការព្រហ្មទណ្ឌអន្តរជាតិទីក្រុងឡាអេដែរដោយចោទពីបទឧក្រិដ្ឋកម្មសង្គ្រាមឧក្រិដ្ឋកម្មដែលកងទ័ពរុស្ស៊ីកំពុងតែធ្វើនៅអ៊ុយក្រែនដោយការទម្លាក់គ្រាប់បែកគ្រាប់មីស៊ីលដោយឥតរើសមុខដោយមិនខ្វល់អំពីជីវិតរបស់អ្នកសារព័ត៌មាននិងជីវិតប្រជាជនស្លូតត្រង់ផ្សេងទៀតតើសេចក្តីសម្រេចរបស់តុលាការក្រុងឡាអេដែលអាចឲ្យហេតុផលទៅអ៊ុយក្រែននោះវាអាចជួយចូលរួមដល់ការដោះស្រាយបញ្ហាធ្វើឲ្យរុស្ស៊ីនឹងដកទ័ពបញ្ចប់សង្គ្រាមឬទេពិសីបាទភារៈលោក Jean-Marc Touvenant មេធាវីម្នាក់តំណាងរដ្ឋាភិបាលអ៊ុយក្រែននៅក្នុងសំណុំរឿងនេះបានលើកឡើងថាតាមការសង្កេតរបស់លោកគឺរុស្ស៊ីមិនខ្វល់មិនយកភ្នែកមើលមិនយកទៅជាស្ដាប់សេចក្តីសម្រេចចិត្តរួមនៃអង្គការសហប្រជាជាតិដែលបានប្រកាសផ្តន្ទាទោសរុស្ស៊ីពិតមែនព្រោះថាសេចក្តីសម្រេចចិត្តរួមនេះគ្មានកម្លាំងចាប់បង្ខំផ្លូវច្បាប់ទេក៏ប៉ុន្តែរុស្ស៊ីប្រុងប្រយ័ត្នណាស់នៅពេលណាបោះឆ្នោតនៅក្រមប្រឹក្សាសន្តិសុខព្រោះវាមានកម្លាំងចាប់បង្ខំហើយរុស្ស៊ីតែងតែប្រើសិទ្ធិវេតូដើម្បីការពារខ្លួនជានិច្ចជានិច្ចកាលតាមការសង្កេតរុស្ស៊ីផ្ដល់សារៈសំខាន់គ្រាន់បើដល់ការសម្រេចផ្លូវច្បាប់ដែលមានភ្ជាប់ជាមួយនឹងកាតព្វកិច្ចជាក់ស្ដែងដូចជាការសម្រេចរបស់តុលាការអន្តរជាតិផ្នែកកីឡានៅទីក្រុងឡូហ្សានដែលធ្លាប់បានផ្ដន្ទាទោសរុស្ស៊ីជាដើមតែយ៉ាងណាក៏ដោយក្នុងករណីដែលតុលាការក្រុងឡាអេប្រកាសឲ្យអ៊ុយក្រែនត្រូវគឺថាតុលាការក៏គ្មានសមត្ថកិច្ចឯណាទៅចាប់បង្ខំឲ្យរុស្ស៊ីត្រូវតែគោរពតាមសាលក្រមនោះដែរក៏ប៉ុន្តែទោះចង់មិនចង់សាលក្រមវាអាចមានទម្ងន់ធ្វើឲ្យរុស្ស៊ីដឹងខ្លួនពិចារណាសម្រាប់ឈប់ធ្វើសង្គ្រាមហើយងាកមករកការចរចាវិញដូចគ្នាដែរលោក Sergei Vasilyev សាស្ត្រាចារ្យនីតិអន្តរជាតិនៅសាកលវិទ្យាល័យអាំស្ទែដាមបានលើកឡើងថារុស្ស៊ីប្រកាសជាខ្មាស់គេមិនដឹងយកមុខទៅទុកនៅឯណាទេនៅពេលណាដែលសវនាការបោះជំហានទៅមុខហើយពិភពលោកទាំងមូលបានដឹងថាអ្វីដែលរុស្ស៊ីបានចោទមកលើអ៊ុយក្រែនគឺជាពាក្យកុហកបោកប្រាស់ទាំងអស់រុស្ស៊ីជាពិសេសគឺលោកពូទីនតែម្ដងនឹងកាន់តែឯកោគ្មានពាក្យអ្វីមកថ្លែងដើម្បីការពារខ្លួនទៀតទេមិនថានៅលើឆាកអន្តរជាតិនិងនៅចំពោះមុខប្រជាពលរដ្ឋរុស្ស៊ីខ្លួនឯងជាក់ស្ដែងសូម្បីតែមេធាវីខ្លះក៏មិនហ៊ានចូលរួមការពាររុស្ស៊ីនៅតុលាការក្រុងឡាអេដែរលោក Alain Pelé ជាមេធាវីនិងជាកម្ពុជាសាស្ត្រាចារ្យនីតិអន្តរជាតិជនជាតិបារាំងដែលត្រូវបានរុស្ស៊ីអញ្ជើញឲ្យដឹកនាំការការពារក្តីពេលនេះលោកបានប្រកាសបដិសេធហើយលោកបានលើកឡើងថាលោកមិនអាចការពារក្តីឲ្យប្រទេសមួយដែលបានបំពានជាន់ឈ្លីដោយឥតអៀនខ្មាស់មកលើច្បាប់អន្តរជាតិដូចជាប្រទេសរុស្ស៊ីនេះទេថ្ងៃច័ន្ទទី7មីនានេះបានឈានចូលដល់ថ្ងៃទី12នៃសង្គ្រាមនៅអ៊ុយក្រែនខណៈដែលកងទ័ពអ៊ុយក្រែនកំពុងបន្តតស៊ូទប់ទល់នឹងការទម្លាក់គ្រាប់បែកនិងការបាញ់គ្រាប់មីស៊ីលរបស់កងទ័ពរុស្ស៊ីកាសែតអាមេរិកឈ្មោះ Wall Street Journal បានឲ្យដឹងនៅថ្ងៃអាទិត្យទី6មីនាម្សិលមិញថារុស្ស៊ីបានប្រើទ័ពស៊ីឈ្នួលស៊េរីដែលមានជំនាញវាយឆ្មក់នៅតាមទីប្រជុំជននិងនៅក្នុងក្រុងឲ្យជួយច្បាំងជាមួយទ័ពថ្មើរជើងរុស្ស៊ីនៅអ៊ុយក្រែនតែព័ត៌មាននេះមិនត្រូវបានរុស្ស៊ីបញ្ជាក់ឬបដិសេធទេពីខាងអ៊ុយក្រែនរដ្ឋមន្ត្រីក្រសួងការបរទេសបានបញ្ជាក់នៅថ្ងៃអាទិត្យទី6មីនាថាមានយុទ្ធជនស្ម័គ្រចិត្តបរទេសជិត 20,000 នាក់កំពុងចូលរួមជួយច្បាំងជាមួយកងទ័ពអ៊ុយក្រែនតែអ្នកជំនាញប្រទេសរុស្ស៊ីលោក Cyril Klogen បានយល់ឃើញថាយុទ្ធជនស្ម័គ្រចិត្តបរទេសទាំងនេះអាចចោទជាបញ្ហាដល់កងទ័ពអ៊ុយក្រែនយើងស្ដាប់ការពន្យល់របស់លោក Cyril Klogen L'armée ukrainienne est au combat depuis une dizaine de jours maintenant. Donc ce sont des gens qui sont déjà aguerris. Ils ont leur système. តាំងពីជាង10ថ្ងៃមកហើយដែលកងទ័ពអ៊ុយក្រែនបានប្រយុទ្ធតទល់នឹងកងទ័ពរុស្ស៊ីដូច្នេះពួកគេសុទ្ធសឹងជាកម្លាំងរឹងមាំនិងមានបទពិសោធន៍កងទ័ពពួកគេមានបំពាក់នៅប្រព័ន្ធអាវុធមានបំពាក់នៅប្រព័ន្ធទំនាក់ទំនងហើយពួកគេក៏មានបំពាក់នៅប្រព័ន្ធបញ្ជាការត្រឹមត្រូវដែរតែការដាក់បញ្ចូលក្រុមមនុស្សដែលគ្មានបទពិសោធន៍កងទ័ពមិនបានទទួលការបណ្ដុះបណ្ដាលយោធានិងការដាក់បញ្ចូលក្រុមជនបរទេសទៅក្នុងប្រព័ន្ធកងទ័ពអ៊ុយក្រែនដែលកំពុងស្ថិតក្នុងសង្គ្រាមពេញទំហឹងពេលនេះគឺមិនសូវមានប្រសិទ្ធភាពតតែសោះ
មួយវិញទៀតក្រុមជនបរទេសទាំងនេះទៅចូលរួមច្បាំងជាមួយកងទ័ពអ៊ុយក្រែននៅក្នុងទឹកដីអ៊ុយក្រែនមានការលើកឡើងថាពីចំនួន 20,000 នាក់គឺច្រើនសម្បើមណាស់តើក្រុមជនបរទេសទាំងអស់នឹងត្រូវរៀបចំផែនការយ៉ាងម៉េចនិងរបៀបណាតើពួកគេមានអាវុធឬទេតើពួកគេមានក្រុមមន្ត្រីយោធាអមជាមួយឬអត់និងថាតើពួកគេមានបំពាក់នៅមធ្យោបាយទំនាក់ទំនងដែរឬទេសម្រាប់ខ្ញុំទាំងអស់នេះសុទ្ធសឹងជាបញ្ហាដែលកំពុងចោទឡើងបន្ទាប់មកទៀតវានឹងមានពួកឆ្លើយសឹកដូច្នេះនៅប៉ុន្មានសប្តាហ៍ខាងមុខពូទីនឬក្រុមឧត្តមសេនីយ៍របស់ពូទីននឹងលាតត្រដាងពួកឆ្លើយសឹកប្រចាំប្រទេសនិងបង្ហាញមុខពួកឆ្លើយសឹកទាំងនេះតាមកញ្ចក់ទូរទស្សន៍រុស្ស៊ីដល់អញ្ចឹងទៅពូទីនឬក្រុមឧត្តមសេនីយ៍របស់ពូទីននឹងនិយាយថាអស់លោកឃើញទេយើងបានប្រាប់អស់លោករួចហើយពីវត្តមានទាហានស៊ីឈ្នួលបរទេសនៅអ៊ុយក្រែនកងទ័ពអ៊ុយក្រែនទទួលបានការគាំទ្រពីកងទ័ពបរទេសឡានឹងឡាពិតជាអស្ចារ្យណាស់ដែលមានមនុស្សបានបង្ហាញពីការបដិញ្ញាចិត្តនិងត្រៀមខ្លួនចូលរួមការពារអ៊ុយក្រែនតែតាមពិតទៅក្រុមយុទ្ធជនបរទេសស្ម័គ្រចិត្តទាំងនោះនឹងធ្វើឲ្យរំខានដល់ពលរដ្ឋអ៊ុយក្រែនទៅវិញទេជាថ្មីម្ដងទៀតខ្ញុំមើលទៅដូចជាពិបាកសម្រាប់ក្រុមយុទ្ធជនបរទេសទៅចូលរួមប្រយុទ្ធជាមួយកងទ័ពអ៊ុយក្រែនដែលកំពុងច្បាំងគួរណាស់តែពួកគេត្រូវធ្វើការវឹកវើជាមុនសិនឧទាហរណ៍វឹកវើនៅប៉ែកខាងកើតអ៊ុយក្រែនត្រូវវឹកវើជាច្រើនសប្តាហ៍ត្រូវបញ្ជូនឲ្យពួកគេនៅមន្ត្រីយោធានឹងដាក់ទៅក្នុងក្របខ័ណ្ឌមួយត្រឹមត្រូវទេគឺជារឿងស្មុគស្មាញនិងកំពុងចោទជាបញ្ហាហើយជាថ្មីម្ដងទៀតវាជាកបិតមុខពីសម្រាប់អ៊ុយក្រែន Leur fournir des officiers, un encadrement, non, c'est une véritable gageure et qui va être à double tranchant encore une fois.